ូនធត់ណាយកប្រពន្ធទៅដុតចោលនៅសល់តែឆ្អឹងហើយប្រើល្បែងស្លន់ស្លោរត់ប្តឹងសមត្ថកិច្ចទៀតបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះបរិសម្នាក់បានយកប្រពន្ធខ្លួនយកទៅដុតចោលបងប្អូនជាទីគោរពរាប់អានជារឿងមួយដ៏គួរឲ្យសោកស្ដាយនិងសោកសង្រេងជាទីបំផុតដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាប្រុងប្រយ័ត្ននៅពេលបច្ចុប្បន្ននេះមនុស្សយើងពិតជាពិបាកនៅក្នុងការស្មានការវិវត្តរបស់មនុស្សកាន់តែអាក្រក់ទៅអាក្រក់ទៅកាន់តែសាហាវទៅសាហាវទៅនៅក្នុងសកម្មភាពមួយនេះជនសង្ស័យជាប្តីបានខាត់ខ្លួនបណ្ដោះអាសន្នដោយសង្ស័យថាបានបញ្ចប់ជីវិតប្រពន្ធរបស់ខ្លួនហើយយកទៅដុតរកឃើញនៅសល់តែឆ្អឹងលោកវរៈសនីតោម៉ាន់មុនអធិការរងទទួលបន្ទុកព្រមត្តនបាននិយាយថាករណីឃាតកម្មកើតឡើងកាលពីថ្ងៃទី30ខែមេសាឆ្នាំ2021នៅវេលាម៉ោង 10:30 នាទីនៅចំណុចព្រៃលបាសបើខាងក្រោយវិហារព្រះយេស៊ូវភូមិត្រពាំងពពិលឃុំតាសៀមស្រុកស្វាយលើខេត្តសៀមរាបជនសង្ស័យមានឈ្មោះថាអេងអឿនភេទប្រុសអាយុ52ឆ្នាំមានទីលំនៅនៅភូមិខ្នាក្រៅត្រកនិងត្រពាំងត្បាល់ឃុំកន្ទួតស្រុកស្វាយលើខេត្តសៀមរាបអង្គហេតុខាងលើបានបញ្ជាក់ថានៅវេលាម៉ោង 8:00 ថ្ងៃទី30ខែមេសាឆ្នាំ2021ជនសង្ស័យបានទៅប្តឹងផ្ទាល់មាត់នៅប៉ុស្តិ៍នគរបាលរដ្ឋបាលកន្ទួតដោយគាត់នឹងបានប្រាប់ថាប្រពន្ធរបស់គាត់ឈ្មោះលីកូឡាបអាយុ36ឆ្នាំបានបាត់ខ្លួនកាលពីថ្ងៃទី27ខែ4ឆ្នាំ2021មិនដឹងថាទៅណាទេក្រោយទទួលបានព័ត៌មានប៉ុស្តិ៍នគរបាលរដ្ឋបាលបានសហការជាមួយនឹងប្រជាការពារភូមិនិងប្រជាពលរដ្ឋបានជួយរកលួសមកដល់ម៉ោង 10:30 នាទីថ្ងៃដល់ដែលប្រជាពលរដ្ឋនិងប្រជាការពារបានរកឃើញនៅដីចំការរបស់ឈ្មោះអេងអឿនក៏បានឃើញបាសាសពប្រពន្ធត្រូវបានភ្លើងឆេះគឺនៅសល់តែឆ្អឹងនៅក្នុងព្រៃបាល់បាសខាងក្រោយចំណុចខាងលើដោយមានការសង្ស័យថាបរិសុទ្ធប្តីដោយសារតែជនរងគ្រោះជាមនុស្សញៀនញាមនិងលបែងស៊ីសងចំណែកប្តីដែលជាមនុស្សបាសែបគ្រឿងស្រវឹងជាពិសេសសែបសុរាជាប្រចាំផងទើបខាត់ខ្លួនជាប្តីនោះទុកជាបណ្ដោះអាសន្នដើម្បីស៊ើបរកការពិតចំពោះបញ្ហាខាងលើនេះផងដែរបងប្អូនជាទីគោរពរាប់អាននេះគឺជាករណីកើតឡើងនៅពេលថ្មីថ្មីនេះប៉ុន្តែប្តីស្ថិតនៅក្នុងជនសង្ស័យនៅឡើយទោះបីជាយ៉ាងណាក៏ដោយយើងចាំមើលថាការពិតនឹងទៅជាយ៉ាងណាស្របពេលបើតាមការបញ្ជាក់ប្រពន្ធជាមនុស្សញៀននឹងលបែងប្តីជាមនុស្សញៀននឹងស្រាហើយតែងតែមានទំនាស់នឹងគ្នាជាញឹកញាប់ពាក់ព័ន្ធជាមួយនឹងបញ្ហានេះដាក់ការសង្ស័យដំបូងអាចជាករណីប្រើល្បិចដើម្បីយកប្រពន្ធនឹងយកទៅបាទសម្លាប់រួចហើយក៏ប្រើប្រាស់ភ្លើងតែម្ដងបាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like